Ok, số đây, bọn bốn số thằng sơ, tại cầm bông tại tam ban sắp xa xếp hư beginner từng ốc nhé, bạn có số đôi chia số đây bọn bốn này tam ban sắp xa từng ốc này bạn. Ok, các video clip tí bấy, bạn này xếp hư nhiều Headway beginner bao dưỡng, for design bao dưỡng, cứ như đo tầm po thì đọc bà tầm bốn đọc. Ok, vậy chắc tớ nâng how you, cái này cái số ta how you nhưng ai lòi bàn trán. I try to I'm fine, bà very well, I'm okay, I'm good ở trên từ tràn, ok, bà. Ok, dừng vậy pi cái everyday English, bà, vậy pi phía sau chậm ngày, vậy pi chạy tới ca greeting, ca xoa cùng bà, ok. Chiều good morning, nhà đón Tuesday, good afternoon, TV Tuesday trên từ đấy, ok. Chứ mà ngày ní dừng clip tỷ 4, bà clip tỷ 4 mà dừng vậy pi cái, bà. Clip tí 4 គឺនៅតំព័រទីអូខេនៅតំព័រទី10បាទអញ្ចឹងសូមបើកសភៅតំព័រទី10ទាំងអស់គ្នាណាបងប្អូនបាទទី10ទី11បាទ11យើងបង្ហើយតែម្ដងយើងបញ្ចប់តែម្ដងមេរៀនបាទអូខេបាទคลิปនេះគឺคลิปទី4បាទคลิปបញ្ចប់អូខេpage 10មើលសភៅយើងតំព័រទី10បាទ vocabulary and speaking vocabulary and speaking បាទពាក្យណាវាក្យស័ព្ទឬក៏ពាក្យហើយនឹងការនិយាយអូខេ What's this in English What's this in English តើវាថាម៉េចជាភាសាអង់គ្លេសឬក៏វានិយាយថាម៉េចជាភាសាអង់គ្លេស What's this in English បាទឧទាហរណ៍នេះ What's this in English it's a computer What's this in English it's a phone អញ្ចឹងទៅណាអូខេ Look at number 1 write the word write សរសេរ write word ពាក្យបាទ words ថែម s មានពាក្យច្រើនបាទអញ្ចឹងចំណុចជាមួយចូលសរសេរពាក្យបាទ write the word អូខេអញ្ចឹងឥឡូវយើងមើលពាក្យមានអីខ្លះអូខេមាន a book គេ book សិភៅ a camera កាមេរ៉ា a car បាទ car គឺរថយន្តគឺឡានណា photograph គឺរូបថត a computer គឺកុំព្យូទ័រ computer a bag បាទ bag កាតាប a hamburger បាទ hamburger គេ hamburger ណាបាទ a television បាទ television គឺទូរទស្សន៍ដែលគេហៅកាត់ថា TV អូខេ a phone បាទ a phone ទូរស័ព្ទបាទ a sandwich បាទ sandwich គឺ sandwich តែម្ដង a bus បាទ bus គឺឡានក្រុង a house បាទ a house គឺផ្ទះបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសូមយកពាក្យមកសរសេរជាមួយរូបភាពណាបាទ write the word បាទសរសេរមកបាទទី1គេឲ្យហើយគឺ a book បាទសិភៅបាទ number 2បាទខ្ញុំដាក់ចឹងតែម្ដង number 2គឺ a computer បាទ number 3របស់យើងគឺ a television បាទ television បាទ television បាទtelevision បាទ television គឺ number 3បាទទូរទស្សន៍បាទ number 4គឺ a phone បាទ a phone បាទ a phone ទូរស័ព្ទអូខេ number 5 a bus បាទ a bus បាទ a bus number 5បាទឡានក្រុង number 6គេ number 6បាទ a car number 6បាទរថយន្ត number 7បាទ number 7គឺអីគេ a hamburger បាទ number 8បាទ number 8បាទ a sandwich បាទ a sandwich number 8 number 9បាទ number 9 a camera number 9បាទ a camera កាមេរ៉ា number 10បាទ number 10គឺ a photograph បាទ a photograph number 10 number 11បាទ number 11គឺ a bag កាតាប number 12បាទ 12គឺ house បាទ a house បាទ a house គឺផ្ទះបាទអូខេចឹងយើងចប់ហើយចឹង number 2បាទ look at number 2 set script 1.10 listen and repeat the words បាទ listen and repeat the word បាទចឹង listen ស្ដាប់ repeat ថាតាម word ពាក្យបាទចឹងចូលស្ដាប់ហើយនឹងថាតាមពាក្យបាទ listen and repeat the word បាទចូលស្ដាប់ហើយនឹងថាតាមពាក្យបាទឧទាហរណ៍ថា a book បាទបងប្អូន repeat តាម a book a camera
a camera បងប្អូន repeat តាមណាថាតាមគេហ្នឹងហើយចំណុចហ្នឹងគឺបែបហ្នឹងអូខេឥឡូវកុំឲ្យខាតពេកយើងបន្តទៅទៀតបាទបន្ត number 3 listen and repeat ឲ្យស្ដាប់បាទស្ដាប់នឹងតាមទៀត listen and repeat បាទ listen ស្ដាប់ repeat ថាតាមបាទអូខេឥឡូវឧទាហរណ៍គេ listen and repeat ឧទាហរណ៍ what's this in English what's this in English តើវាជាអ្វីជាភាសាអង់គ្លេស it's a photograph it's a photograph បាទវាគឺជាអីគេវាគឺជារូបថត photograph អូខេ photograph អញ្ចឹងយើងអាចសួរទៀតមក what's this in English it's a គេ it's a អីគេ hamburger អូខេយើងអាចសួរទៀតមក what's this in English it's a phone what's this in English it's a sandwich ណាអូខេយើងសួរបែបហ្នឹងបងប្អូនបាទ work with a partner work ធ្វើការ with ជាមួយ partner ដៃគូណា partner ប្រើដៃគូ work with a partner ចូលធ្វើការជាដៃគូ point to the pictures point to the picture បាទ point ចង្អុល picture រូបភាពបាទចង្អុលទៅរូបភាពណា point to picture បាទចង្អុលទៅរូបភាព ask and answer question បាទ ask and answer question សួរនឹងឆ្លើយសំណួរសួរដូចមិញហ្នឹងណា what's this in English it's a car what's this in English it's a computer what's this in English it's a book បាទគឺបែបហ្នឹងបងប្អូនបាទយើងអនុវត្តបែបហ្នឹងអូខេឥឡូវយើងចូលមើលគេ grammar spot បាទនេះ grammar spot grammar ហ្នឹងវេយ្យាករណ៍ហើយ spot ចំណុចបាទយើងធ្លាប់ជួបឯ grammar spot ចំណុចវេយ្យាករណ៍វានេះគេបង្ហាញគេ it's តម្រងខ្លីវាគឺ it's តម្រងពេញវាគឺ it is បាទ it's ស្មើ it is បាទអូខេយើងជជែកគ្នាតាំងពី clip ដំបូងបាទហ្នឹងហើយតាំងពីវីដេអូដំបូងវីដេអូទី1បាទឥឡូវយើងដល់វីដេអូទី4ហើយអូខេ Now look at number 4 ឥឡូវមើលលេខ4តែម្ដងបាទ number 4 go to the sink in the room go to sinks in the room បាទ go to sinks in the room បាទអញ្ចឹងសូមមើលគេថាចូលមើលគេចូលមើលរបស់របរឬក៏វត្ថុនៅក្នុងបន្ទប់បាទ go to the sinks in the room បាទមើលរបស់របរនៅក្នុងបន្ទប់រៀនយើងអញ្ចឹងមានស្អីខ្លះ ask your teacher បាទ ask សួរ teacher គ្រូអញ្ចឹងយើងមើលវត្ថុឬក៏របស់របរនៅក្នុងថ្នាក់រៀនហើយយើងសួរលោកគ្រូណាសួរគ្រូរបស់យើងអញ្ចឹងណាអូខេ what's this in English ឧទាហរណ៍យើងឃើញតប់អញ្ចឹង what's this in English តើវាជាអ្វីជាភាសាអង់គ្លេសអញ្ចឹងគ្រូរបស់យើងគាត់ឆ្លើយអាចថា it's a table ណា it's a អីគេ it's a whiteboard it's a marker អីចឹងទៅ it's a picture អីចឹងទៅណាហ្នឹងបាទយើងអនុវត្តបែបហ្នឹងណាបាទដោយសួរសំណួរថា what's this in English បាទអូខេអញ្ចឹងយើងចប់ហើយយើងនៅទំព័រទី10អញ្ចឹងយើងចូលទំព័រទី11បាទគឺមេរៀនបញ្ចប់មេរៀនយើងតែម្ដងអូខេ numbers បាទ numbers 1 to 10 បាទលេខ1ដល់លេខ10 numbers លេខបាទ and plurals plural គឺឯកវចនsorry ពហុវចនៈបាទពហុវចនៈគឺចំនួនចាប់ពី2ឡើងទៅគឺហៅថាឯកវចនៈពហុវចនៈបងប្អូនណាពហុវចនៈ plurals បាទ numbers 1 to 10 and plurals បាទលេខ1ដល់លេខ10ហើយនឹងពហុវចនៈអូខេ Look at number 1 transcript 1.12 read and listen បាទ read and listen បាទ read and ហើយនឹងស្ដាប់ណាចូលអាននិងស្ដាប់បាទ practice the number បាទ practice យើងជួបឲ្យអនុវត្ត practice number លេខបាទចូលអនុវត្តលេខបាទ 1 2 3 4 5 6 7 8 បាទមិន8ទេណាគឺ8 9 10បាទ10បាទអញ្ចឹងអនុវត្តទៅមកវាអានហើយស្ដាប់ហើយអនុវត្តអញ្ចឹងយើងអានទៅបាទ 1 2 3 4 5 6 7 8 9 10 អញ្ចឹងទៅអូខេnumber 2 say the number around the class say the numbers around the class បាទចូលនិយាយលេខបាទ say និយាយ number លេខ around
round ជុំវិញណា round ជុំវិញ class បាទ class ថ្នាក់រៀនយើងបាទ say the numbers around the class បាទចូលនិយាយពាក្យ sorry ចូលនិយាយលេខឬក៏ថាលេខជុំវិញថ្នាក់រៀនបាទចូលនិយាយលេខឬក៏ថាលេខជុំវិញថ្នាក់រៀនបាទ say the numbers around the class បាទអញ្ចឹងយើងនិយាយទៅ បាទឲ្យគ្នាយើងនិយាយម្ដងម្នាក់មក 1 2 3 4 5 6 7 8 9 10 អញ្ចឹងទេបាទសួរនិយាយម្ដងទៅអូខេអញ្ចឹងយើងអត់មានអីទេចំណុចហ្នឹងយើងចូលដល់ number 3 ទៀតម្ដង look at number 3 write បាទ write សរសេរ number លេខបាទ write the write the numbers write the number ចូលសរសេរលេខបាទអញ្ចឹងមើលលើយើងរាប់ឥឡូវឧទាហរណ៍គេឲ្យ A ណា A គេដាក់ 5 យើងរាប់ picture 1 2 3 4 5អញ្ចឹងគេដាក់ 5 A 5 books 5 books អូខេអញ្ចឹង B យើងមិនមែន1 2 3អញ្ចឹងសេមក 3 ណា 3 នេះ 3 car បាទយើងដាក់ 3 car ចឹងមក cars អូខេរាប់ទៀតមក1 2 3 4 5 6 7 8អញ្ចឹង8 houses បាទ8 houses បាទ8 houses រាប់ទៀតមក1 2 3 4 5 6 7បាទ7 cameras បាទ7 cameras នេះកាមេរ៉ា7អញ្ចឹងទៅអូខេរាប់ទៀត1 2 3 4 5 6 7 8 9បាទ9គេ 9 photographs 9 photographs បាទអញ្ចឹង9 photographs គឺរូបភាពរូបថត9អូខេ1 2បាទគឺ 2 ទេ2បាទ 2 sandwiches បាទ 2 sandwiches បាទ1 2 1 2 3 4បាទ 4 computers 4 computers ណា 4 computers 1 2 3 4 5 6បាទមិន 6 អីគេ 6 អីគេ 6 buses បាទ 6 buses បាទឡានក្រុងចំនួន6 1 2 3 4 5 6 7 8 9 10បាទ 10 students បាទ 10 student ណាបាទ A 5 books B 3 cars C 8 houses D 7 cameras E 9 photographs F 2 sandwiches G 4 computers H 6 buses បាទ I 10 students បាទ 10 students អូខេចឹងគេឲ្យគេ tape script 1.13 បាទ tape script 1.13 listen and check listen ស្ដាប់ and និង check នេះអង្គថា check បាទ check ត្រួតពិនិត្យបាទពិនិត្យមើលតើយើងsẽត្រូវអត់ចឹង listen and check បាទអញ្ចឹងសម្រាប់ listen គឺខ្ញុំដាក់បាទនៅវីដេអូក្រោយគឺយើងស្ដាប់តែម្ដងបាទស្ដាប់ពី tape script ទី1រហូតដល់ tape script 14ណាបាទមកចប់តែម្ដងអូខេហ្នឹងហើយអញ្ចឹងខ្ញុំអត់ចាក់ស្ដាប់ទេដោយសារវាខ្លីៗពេកអូខេឥឡូវសូមចូលដល់ number 4 តែម្ដង number 4 ask and answer questions ask សួរ and និង answer ហ្នឹងឆ្លើយឡើងនេះប្រើឆ្លើយគេសាប់ question សំណួរបាទ ask and answer question បាទចូលសួរហើយនឹងឆ្លើយសំណួរបាទសួរឆ្លើយសំណួរមកឧទាហរណ៍ណា what's in this picture what in this picture ឧទាហរណ៍គេសួរណា what in this picture ឧទាហរណ៍គេសួរណាសួរនេះទៅណា what in this picture តើវាជាអ្វីនៅក្នុងរូបភាពហ្នឹងណា what in this picture តើវាជាអ្វីនៅក្នុងរូបភាពហ្នឹងរូបភាពនេះ 9 photographs 9 photographs អូខេចឹងយើងសួរមកពី A រហូតដល់ I មកយើងសួរទៀត what in this picture អីគេ 2 sandwiches បាទតើវាជាអ្វីនៅក្នុងរូបភាពគឺ 2 sandwiches ឧទាហរណ៍ទៀត what in this picture តើវាជាអ្វីនៅក្នុងរូបភាពគឺ 4 computers អូខេបាទ 4 computers បាទគឺបែបហ្នឹងបងប្អូនយើងអនុវត្តនេះសួរគ្នាទៅបាទពី2នាក់អូខេហ្នឹងហើយអូខេឥឡូវយើងបន្តទៀត
section 5 ឥឡូវ number 5 look at number 5 បាទ tape script 1.14 tape script 1.14 listen and repeat អញ្ចឹងគេចូលស្ដាប់ហើយនឹងថាតាមបាទឥឡូវការបញ្ចេញសំឡេងទៅលើនាមពហុវចនៈដែលយើងនិយាយនេះពហុវចនៈនេះ plurals បាទនេះហាសភៅមួយក្បាលអីគឺយើងមាន time s ទេ photograph អត់មាន s ទេបាទអញ្ចឹងគឺធម្មតាគេអាសាប់នាមឯកវចនៈគឺអត់មាន s ទេអញ្ចឹងនៅពេលដែលពហុវចនៈយើងអាចថែម s es ឬក៏បដូរ y ជា is ចឹងទៅមានលក្ខខណ្ឌច្រើនប៉ុន្តែនៅក្នុងកម្រិតសៀវភៅរបស់យើងនេះគឺមានតែ2ទេមាននាមពហុវចនៈគឺត្រូវថែម s ឬក៏ថែម es បាទហើយនេះគឺការបញ្ចេញសំឡេង s ចុងក្រោយបាទក៏ត្រូវពាក្យ books ថែម s ហ្នឹងយើងបញ្ចេញសំឡេងតែម៉េចគឺចេញសំឡេងថាណា s គឺហើយ z បាទ z នេះគឺ បាទហើយមួយទៀតគឺ is បាទគឺ is បាទអញ្ចឹងការបញ្ចេញសំឡេងរបស់នាមពហុវចនៈបាទនាមពហុវចនៈគឺថែម s គឺអាចជួនកាលបញ្ចេញសំឡេងជួនកាលចេញសំឡេងជួនកាលចេញសំឡេង is បាទអញ្ចឹងថែម s គឺមាន3ហ្នឹងការបញ្ចេញសំឡេងមាន3ឥឡូវសូមរៀបភាពណាបងប្អូនរៀបភាពខ្ញុំមកណា books អូខេ photographs students អានេះគឺ s គឺបាទដល់ពេល z គឺ cars computers បាទ hamburgers cameras televisions bags phones okay is sandwiches houses buses បាទនេះគឺ is ណាអូខេនៅសង្ឃឹមបងប្អូនអាចយល់ហើយបើមិនយល់ទេអាច comment សួរឬក៏ chat សួរបានអូខេអរគុណឥឡូវយើងចូលដល់ grammar spot បាទ grammar spot របស់យើង grammar ហ្នឹងគឺវិជ្ជាករ spot ចំណុចវិជ្ជាករមាន singular បាទ singular គឺឯកវចនៈបាទឯកវចនៈគឺនាមមានតែមួយទេបាទរបស់មានមួយណាឧទាហរណ៍គេ one book one bus ឃើញទេបាទអានេះគឺ plural បាទ plural គឺពហុវចនៈគឺចាប់ពី2ឡើងទៅឧទាហរណ៍ណាត្រូវថែម s ឃើញទេ s ឬក៏ es នៅកម្រិតរបស់យើងគឺកម្រិត beginner របស់យើងគឺគេបង្ហាញតែ2ហ្នឹងទេអូនបាទគេអត់ទាន់បង្ហាញច្រើនទៀតទេណាគឺថែម s ឬក៏ es ណាបាទបង្ហាញមក2ហ្នឹងទេនៅមានលក្ខខណ្ឌច្រើនទៀតសម្រាប់នាមពហុវចនៈបាទអូខេឥឡូវគេនេះឧទាហរណ៍ plural របស់យើង two books បាទយើងមើល one book ណាឯកវចនៈអត់មានថែម s ទេមួយណាចាប់ពី2ទៅថែម s two books បាទអូខេ one bus ឯកវចនៈ two buses បាទគឺពហុវចនៈចាប់ពី2ឃើញទេបាទហើយ grammar reference បាទ grammar នេះគឺវិជ្ជាករ reference គឺវិជ្ជាករយោងបាទគេឲ្យមើលវិជ្ជាករយោង 1.4 បាទទំព័រ 123អញ្ចឹងអត់មានចាំបងប្អូនមិនចាំបាច់មើលទេបើសិនមើលមានសភៅក៏អាចថាមើលខ្លួនឯងដែរព្រោះខ្ញុំប្រាប់ទេថានាមភាគច្រើនគឺថែម s បាទនាមភាគច្រើនថែម s ដែរនាមបាទឲ្យតែចាប់ពី2ទៅថែម s ប៉ុន្តែមានលក្ខខណ្ឌមួយទៀតគឺបន្ថែម es នេះបន្ថែម es អញ្ចឹងបន្ថែម es នៅពេលណានៅពេលដែលនាមនោះវាបញ្ចប់ដោយ s បាទបញ្ចប់ដោយ s ដូចជា buses ថែម es អញ្ចឹងណាបាទដូចជា houses អញ្ចឹងទៅចប់ដោយ ch បាទ ch ថែម es ដែរចាប់ពីដល់ទៅដូច sandwiches អញ្ចឹងទៅចប់ដោយទៀតចប់ដោយsh បាទ sh ដូចពាក្យថា dish បាទ dish ចានអញ្ចឹងចានច្រើន dishes អីចឹងទៅអញ្ចឹងគឺមានតែប៉ុណ្ណឹងទេវីដេអូហ្នឹងហើយមេរៀនរបស់យើងគឺចប់ហើយបងប្អូនបាទអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់បងប្អូនហើយមេរៀនយើងគឺត្រូវបានបញ្ចប់ហើយយើងមាន4 clip ហើយបើសិនបើមានកំហុសខុសឆ្គងត្រង់ចំណុចណាសូមអធិស្ឋានផងដែរបាទហ្នឹងហើយអរគុណសម្រាប់ទស្សនាចាប់ពីដើមរហូតដល់ចប់ហើយសូមជួយចុច like ឬក៏ share បាទដើម្បីឲ្យបានដល់បងប្អូនដែលគាត់ចង់រៀនអញ្ចឹងណាបាទហ្នឹងអរគុណបាទជម្រាបលាសំណាងល្អបងប្អូនហើយកុំភ្លេចរងចាំទស្សនាមេរៀនបន្តទៀតណាមេរៀនទី2បាទអរគុណ